皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះពួកយើងទៅសិក្សាអក្សរ漢字ចំនួន5ទៀតនិងវិទ្យាសាស្ត្ររបស់វាបានត្រឹមត្រូវបើសិនអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមคลิกជួយចុច like ហើយនិង subscribe channel របស់ខ្ញុំផងでは早速始めましょうតើយើងចាប់ផ្ដើមទាំងអស់គ្នាអក្សរទី1គឺ上មានន័យថាខាងលើសូមមើលវិទ្យាសាស្ត្រអក្សរ上អក្សរមួយនេះគឺញូមីរបស់វាយើងអានថា上あのぼឧទាហរណ៍机の上に本がありますមានន័យថាមានសៀវភៅនៅលើតុកន្លែងនេះអក្សរ上នៅតែឯងអញ្ចឹងហើយយើងអានតាមឃុនយូមីឧទាហរណ៍មួយទៀត階段を登るមានន័យថាឡើងជណ្ដើរកន្លែងនេះអក្សរ漢字上នឹងដោយសារតែវាជាកិរិយាសព្ទអញ្ចឹងយើងអានថា noboru យើងអត់អានថា上ទេឧទាហរណ៍មួយទៀត値段が上がるមានន័យថាឡើងថ្លៃកន្លែងនេះអ្នកនរគ្នាត្រូវប្រុងប្រយ័ត្នព្រោះថាពាក្យថា angaru មានន័យវាមាននៅអក្សរ ga បន្ទាប់ពីអក្សរ漢字ហើយបានមានអក្សរ ru ចំពោះ noboru គឺមានតែអក្សរ漢字ហើយអក្សរ ru តែម្ដងអូនយូមីរបស់អក្សរនេះយើងអានថា jo ឧទាហរណ៍上手មានន័យថាស្ទាត់ជំនាញអក្សរ漢字បន្ទាប់គឺ下មានន័យថាខាងក្រោមសូមមើលវាសរសេរអក្សរ下ឃើញយូមីរបស់អក្សរនេះយើងអាចអានថា下さ下ឧទាហរណ៍机の下に猫がいますមានន័យថាមានឆ្មានៅខាងក្រោមតុកន្លែងនេះអក្សរ下នឹងគឺនៅតែឯងអញ្ចឹងយើងអានតាមឃុនយូមីឧទាហរណ៍បន្ទាប់階段を下るមានន័យថាចុះជណ្ដើរកន្លែងនេះអក្សរ下នឹងគឺជាកិរិយាសព្ទអញ្ចឹងយើងអានថា下យើងអត់អានថា下ទេឧទាហរណ៍មួយទៀត値段が下がるមានន័យថាចុះតម្លៃកន្លែងនេះគឺអក្សរកិរិយាសព្ទទាំងពីរហ្នឹងគឺវាហ៊ានស្តៀងគ្នាគ្រាន់តែមួយអត់មានអក្សរ ga នៅខាងបន្ទាប់ពីអក្សរ漢字ហ្នឹងទេតែមួយទៀតគឺមានអូនយូមីរបស់អក្សរនេះគឺ ga ge ឧទាហរណ៍地下鉄មានន័យថារថភ្លើងក្រោមដីឧទាហរណ៍មួយទៀត下車するមានន័យថាចុះពីលើរថភ្លើងឬក៏ឡានអក្សរ漢字បន្ទាប់គឺ naga មានន័យថាខាងក្នុងសូមមើលវាសរសេរអក្សរ naga ឃុនយូមីរបស់អក្សរនេះគឺ naga ឧទាហរណ៍箱の中にケーキが入りますមានន័យថាមាននំខេកនៅខាងក្នុងប្រអប់កន្លែងនេះអក្សរ naga នឹងគឺនៅតែឯងអញ្ចឹងយើងអានតាមឃុនយូមីអូនយូមីរបស់អក្សរនេះគឺជឺឬក៏ជឺឧទាហរណ៍1日中眠いមានន័យថាងុយគេងពេញមួយថ្ងៃឧទាហរណ៍បន្ទាប់中学生មានន័យថាសិស្សអនុវិទ្យាល័យចំពោះអក្សរមួយនេះអ្នកទាំងអស់គ្នាត្រូវចងចាំតែម្ដងទៅតាមពាក្យព្រោះថាយើងអត់អាចបែងចែកថាមួយណាអានឈឺឬមួយណាអានជឺទេគឺយើងត្រូវចងចាំទៅតាមពាក្យនីមួយៗតែម្ដងអក្សរ漢字បន្ទាប់គឺដៃមានន័យថាធំសូមមើលរបៀបសរសេរអក្សរដៃឃុនយូមីរបស់អក្សរនេះគឺអូឧទាហរណ៍អូគីជាគុណនាមមានន័យថាធំឧទាហរណ៍បន្ទាប់គឺអូតូណាមានន័យថាមនុស្សធំចំពោះពាក្យមួយនេះគឺជាពាក្យករណីពិសេសអ្នកទាំងអស់គ្នាត្រូវតែចងចាំតែម្ដងគឺយើងអានថាអូតូណាចំពោះអូនយូមីរបស់អក្សរនេះយើងអានថាដៃហើយនឹងថៃឧទាហរណ៍ដៃហ្កាគឺមានន័យថាសាកលវិទ្យាល័យឧទាហរណ៍មួយទៀតថៃសេតនីស៊ីម៉ាស់មានន័យថារក្សាទុកឲ្យបានល្អថៃរក្សាទុកឲ្យល្អកន្លែងនេះគឺមានន័យថាអ្នកណាម្នាក់ឲ្យរបស់មានតម្លៃឬក៏របស់សំខាន់សម្រាប់គេនឹងមកយើងរក្សាទុកអានឹងឲ្យបានល្អ
ឬមួយក៏របស់ដែលយើងស្រឡាញ់គឺយើងរក្សាទុកឲ្យបានល្អកុំឲ្យវាខូចខាតអញ្ចឹងណាអក្សរកាន់ជីចុងក្រោយគឺ short មានន័យថាតូចសូមមើលវាសរសេរអក្សរ short គុណយមីរបស់អក្សរនេះយើងអានបានឈីកូអូឧទាហរណ៍ឈីសៃមានន័យថាតូចឧទាហរណ៍មួយទៀតអូងកាវ៉ាមានន័យថាអូចំពោះអ៊ុនយូមីយើងអានថាឈូឧទាហរណ៍ឈូកាកូមានន័យថាសាលាបឋមសិក្សាអ៊ីខាហ្កាដេស្តាកាយ៉ាងម៉េចអ្នកទាំងអស់គ្នាចំពោះកាន់ជីទាំង5ថ្ងៃនេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមទាន់ពីរបៀបសរសេរហើយនឹងរបៀបអាននៃអក្សរកាន់ជីទាំង5នេះវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេそれではまた次回の動画でお会いしましょうជួបគ្នានៅវីដេអូវគ្គក្រោយទៀតបាយ